្រូបង្វឹករបស់ក្រុមបាល់ទាត់បង្កេតបានបកស្រាយនិងប្រាប់មូលហេតុថាទោះវឌ្ឍនាការជាពីរបួសក៏មិនទាន់អាចចូលលេងបានដែរកាលពីពេលថ្មីៗនេះមានដំណឹងគួរឲ្យរីករាយសម្រាប់ក្លឹបបាល់ទាត់បង្កេតហើយនិងអ្នកគាំទ្ររបស់ខ្លួនដោយកំពូលខ្សែប្រយុទ្ធច័ន្ទវឌ្ឍនាការអាចមកចូលរួមវឹកហាត់ជាមួយមិត្តរួមក្រុមវិញបានហើយបន្ទាប់ពីរបួសអស់ពេលជាច្រើនខែកន្លងមកគួររំលឹកផងដែរថាច័ន្ទវឌ្ឍនាការបានទទួលរងរបួសដាច់សរសៃពួរជើង ACL អំឡុងពេលប្រកួត Pre-season ជាមួយនឹងក្រុមវិសាខាមុនបើករដូវកាលកាលពីរដូវកាលមុនយ៉ាងណាមិញបន្ទាប់ពីជាពីរបួសថ្មីៗនេះគ្រូបង្វឹករបស់បង្កេតបានប្រាប់មូលហេតុមិនដាក់ច័ន្ទវឌ្ឍនាការឲ្យចូលលេងនៅក្នុងពានរង្វាន់ Cambodian League Cup ឆ្នាំ2023នោះទេគ្រូបង្វឹកបង្កេតលោកបាននិយាយថាខ្ញុំមិនប្រញាប់ឲ្យគាត់ចូលលេងនោះទេព្រោះដោយខ្ញុំបាននិយាយអញ្ចឹងអតិភិបរបស់យើងគឺការប្រកួតនៅក្នុងលីគកំពូលដែលចាប់ផ្ដើមនៅខែសីហាខាងមុខនេះខ្ញុំចង់ឃើញគាត់ជា 100% សម្រាប់ខែសីហាហើយលេងឲ្យបានពេញលេងជាមួយនឹងក្រុមបង្កេតក្នុងពានរង្វាន់លីគខាប់ខ្ញុំនឹងមិនដាក់ឲ្យគាត់លេងនោះទេព្រោះបើគាត់ចូលលេងនោះនឹងរបួសម្ដងទៀតចេតនារបស់ខ្ញុំចង់ឲ្យគាត់ជាសះស្បើយពីរបួស 100% ឬ 110% តែម្ដងមុនពេលរូបគេចូលលេងនៅក្នុងលីគវិញនេះគឺជាសម្ដីរបស់លោកគ្រូ Clementio របស់ក្រុមបង្កេតដែលថ្លែងប្រាប់សារព័ត៌មាន AMS Sport ប្រិយមិត្តកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាបន្តបន្ទាប់ទៀត